Hello dear everybody, welcome back to Learn English-Khmer with Srey. In this video, we are going to continue our English-Khmer translation that we focus on translate newspaper to get vocabulary. Okay, let's get started. មកស្កាននឹងចម្រើនពោលសារជាថ្មីស្វាគមន៍មកកាន់រៀនភាសាអង់គ្លេសជាមួយនឹងស្រីនៅក្នុងវីដេអូនេះយើងនឹងសិក្សាបន្ថែមទៀតនៅ English Khmer translation ការបកប្រែអង់គ្លេសខ្មែរដែលយើងផ្ដោតសំខាន់ទៅលើការបកប្រែអត្ថបទកាសែតដើម្បីទទួលបាននៅពាក្យល្អៗអញ្ចឹងយើងចាប់ផ្ដើមទាំងអស់គ្នាអញ្ចឹងអត្ថបទដែលយើងបកប្រែគឺអត្ថបទបន្តពីវីដេអូមុនដដែលទេព្រោះវាមិនទាន់ចប់អត្ថបទនឹងវារៀងវែងដែរអញ្ចឹងចំណងជើងរបស់កាសែតដែលយើងរៀនហ្នឹងគឺ Learn Newspaper The Calling Kingdoms Road 60 Challenges Go On អញ្ចឹងយើងប្រែប្រកេនជូននៅកន្លែងនេះយើងអាចមើលបានអូខេតោះអញ្ចឹងយើងទៅមើលពាក្យដែលយើងត្រូវចេះហើយមុននឹងយើងបកប្រែចឹងពាក្យខ្ញុំកាន់អាត្មាភាពរើសជូនប្រកេនមកបានប៉ុណ្ណឹងវានៅពាក្យច្រើនទៀតប៉ុន្តែរើសបានតែ10ពាក្យនឹងជូនតែប៉ុណ្ណឹងហើយយើងអាចកត់ចំណាំខ្លួនឯងបន្តទៀតអញ្ចឹង learn vocabulary អញ្ចឹង number 1 in light of in light of in light of ប្រែថាក្នុងការបង្ហាញឬក៏ការបង្ហាញនៃអញ្ចឹងទៅ number 2 statistic statistic ប្រែថាស្ថិតិឬក៏ចំនួន number 3 reflection reflection ការយល់ឃើញឬក៏គំនិតឬការឆ្លោះបញ្ចាំងក៏បានដែរណា reflection number 4 caution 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 ប្រែថាការដាស់តឿនការណែនាំសេចក្តីណែនាំមួយទៀតយើងប្រែថាការប្រមាន number 5 personal personal ប្រែថាផ្ទាល់ឬក៏ផ្ទាល់ខ្លួន number 6 permanent permanently permanently ប្រែថាជាអចិន្ត្រៃយ៍ number 7 paralyze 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 យើងប្រែថាកម្រើកលែងរួចឬក៏លែងបាន number 8 collision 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 ប្រែថាការប៉ះទង្គិចឬក៏ការប៉ះពាល់គ្នាឬក៏ការប៉ះពាល់គ្នានៅពេលណាយើងបុកគ្នាមួយឬក៏ជល់គ្នាមួយនេះគេហៅថាការប៉ះទង្គិចឬក៏ collision នឹងឯង number 9 underscore underscore គេយ៉ាសាប់ប្រែថាគូសបញ្ជាក់ number 9 and number 10 awareness awareness យើងអាន awareness ទេយើងអាន awareness ការយល់ឃើញហ្នឹងហើយការយល់ឃើញឬការយល់ដឹងអញ្ចឹងពាក្យដែលខ្ញុំកាន់អាត្មាភាពស្រង់មកទាំង10ប៉ុណ្ណឹងហើយនៅក្នុងអត្ថបទនោះមានពាក្យផ្សេងពីនឹងទៀតតែអញ្ចឹងយើងមើលអត្ថបទតែម្ដងអញ្ចឹងអត្ថបទទី2ឬក៏កថាខណ្ឌទី2យើងមើលអញ្ចឹងយើងអានខ្ញុំកាន់អានប្រកេន in light of the statistic a survivor of a traffic accident says he hoped that all drivers will exercise caution. He reflects on his personal experience being permanently paralyzed due to a collision, underscores the importance of increased awareness and careful driving on the kingdom's roads. បងឡើយយើងប្រែយកពាក្យសិនណាអញ្ចឹងនឹងយើងប្រែយកពាក្យណាដែលយើងមិនទាន់ចេះសិនអញ្ចឹងនៅក្នុងការបង្ហាញស្ថិតិនេះអ្នករស់រានមានជីវិតមួយរូបឬក៏អ្នករស់រានមានជីវិតពីគ្រោះថ្នាក់ចរាចរណ៍មួយអ្នកឬក៏ម្នាក់ចែករំលែកនៅការឬក៏សេចក្តីសង្ឃឹមរបស់លោកថាណាចែករំលែកនៅសេចក្តីសង្ឃឹមឬក៏ការសង្ឃឹមរបស់លោកថាអ្នកបើកបរទាំងអស់នឹង exercise កន្លែងនេះយើងប្រែថាអនុវត្តណានឹងអនុវត្តតាមការណែនាំ caution ឬក៏ការដាស់តឿននឹងអនុវត្តតាមការណែនាំឬក៏ការដាស់តឿនមកទៀត he reflects on his personal experience ការថាកំណត់ឬក៏ការឆ្លោះបញ្ចាំងឬក៏ការយល់ឃើញរបស់ខ្លួនឬក៏ការយល់ឃើញរបស់លោកឬក៏របស់គាត់ទៅលើតាក់ទង on កន្លែងនេះយើងប្រែថាតាក់ទងនឹងបទពិសោធន៍ផ្ទាល់ខ្លួនតាក់ទងជាមួយនឹងបទពិសោធន៍ផ្ទាល់ខ្លួន
being permanently paralyzed នេះយើងប្រែថាដែលត្រូវណាដែលត្រូវកម្រើកលេងរួចជាអចិន្ត្រៃយ៍មានន័យថាគាត់ពិការហើយគាត់ដើរលេងរួចហើយអញ្ចឹងដែលត្រូវកម្រើកលេងរួចជានិច្ចឬក៏ជាអចិន្ត្រៃយ៍ដោយសារ due to កន្លែងនេះយើងប្រែថាដោយសារការប៉ះទង្គិចមួយអញ្ចឹង collision ហ្នឹងប្រែកត់ជាការបុកគ្នាហើយបើមិនម៉ូតូនិងម៉ូតូឬក៏ឡាននឹងឡានអត់ច្បាស់ហើយកន្លែងនេះអញ្ចឹងដោយសារការប៉ះទង្គិចមួយដោយគូបញ្ជាក់ណាគូបញ្ជាក់ឬក៏ការយល់ឃើញហ្នឹងគូបញ្ជាក់ពីសារៈសំខាន់នៃការយល់ដឹងដែលមានការកើនឡើងហើយការបើកបរលើចរាចរណ៍ផ្លូវគោករបស់ប្រជាណាចក្រកម្ពុជាដែលប្រកបដោយការយកចិត្តទុកដាក់អញ្ចឹងប្រកបដោយការយកចិត្តទុកដាក់អញ្ចឹងហ្នឹងគាត់ឆ្លោះបញ្ចាំងពីគំនិតរបស់គាត់ថាដោយសារគាត់នឹងធ្លាប់មានបតវៈហេតុធ្វើឲ្យគាត់នឹងកម្រើកលេងរួចជានិច្ចមកហើយពេលនេះអញ្ចឹងដោយសារអីដោយសារតែការបុកគ្នាហ្នឹងអញ្ចឹងបានគាត់គូបញ្ជាក់ថាយើងគួរតែមានវាគាត់ចង់និយាយថាសារៈសំខាន់នៃការយល់ដឹងហ្នឹងត្រូវតែមានការកើនឡើងហើយនឹងការបើកបរទៅលើផ្លូវគោករបស់ប្រជាណាចក្រកម្ពុជាហ្នឹងត្រូវតែមានការប្រុងប្រយ័ត្នអញ្ចឹងគាត់គូបញ្ជាក់ពីគំនិតរបស់គាត់អញ្ចឹងណាអូខេអញ្ចឹងម្ដងទៀតយើងប្រែយកន័យមកថាក្នុងការបង្ហាញសถิតិនេះអ្នករស់រានមានជីវិតពីគ្រោះថ្នាក់ចរាចរណ៍ម្នាក់ចែករំលែកនៅការសង្ឃឹមឬក៏សេចក្តីសង្ឃឹមរបស់លោកថាអ្នកបើកបរទាំងអស់នឹងអនុវត្តសេចក្តីណែនាំតាមការណែនាំអនុវត្តតាមការណែនាំគំនិតឬក៏ការឆ្លោះបញ្ចាំងឬក៏ការយល់ឃើញរបស់លោកទាក់ទងជាមួយនឹងបទពិសោធន៍ផ្ទាល់ខ្លួនទាក់ទងជាមួយបទពិសោធន៍ផ្ទាល់ខ្លួនដែលត្រូវកម្រើខ្លួនលេងរួចជានិច្ចណានេះ being នេះ being នេះយើងប្រែថាកំពុងក៏បានដែរប៉ុន្តែយើងប្រែថាដែលកំពុងកម្រើខ្លួនលេងរួចជាអចិន្ត្រៃយ៍នេះដោយសារការប៉ះទង្គិចគ្នាមួយដោយគូបញ្ជាក់ពីសារៈសំខាន់នៃការយល់ដឹងដែលមានការកើនឡើងហើយនឹងការបើកបរលើចរាចរណ៍ផ្លូវគោកនៃប្រជាណាចក្រកម្ពុជាដែលប្រកបដោយការយកចិត្តទុកដាក់ឬក៏ការប្រយ័ត្នខ្ពស់ឬក៏ការប្រុងប្រយ័ត្នហ្នឹងហើយអញ្ចឹងប៉ុណ្ណឹងប្រែប្រកេនជូនប៉ុណ្ណឹងហើយស្ដាប់ន័យបានមិនបានអាចបញ្ចេញបញ្ចូលខ្លួនឯងឲ្យព្រោះស្ដាប់ទៅយើងបាច់ប្រែតាមវេយ្យាករណ៍ឬក៏បាច់ប្រែតាមពាក្យទាំងស្រុងទេយើងប្រែយកន័យស្ដាប់បានខ្លួនឯងក៏បានដែរប៉ុន្តែពាក្យនឹងអីហ្នឹងកណាស្មាបានប្រកេនជូនអស់ហើយអញ្ចឹងពាក្យណាដែលមិនចេះចាំលើកក្រោយឬក៏មានឱកាសអាចសាកសួរបានអូខេthen thank you everyone for watching my video. I hope you like it. If you like, yeah, don't forget to subscribe and I will see you back again very soon. Goodbye.